ឃើញ skin Naruto ទាំង6នេះហើយចង់លេងតែអត់ទាន់មាន skin មកមកតាមខ្ញុំមុនដំបូងយើងចុចកន្លែងនេះមកបន្ទាប់មកយើងចុចកន្លែងនេះមួយទៀតហើយគេនឹងនាំអ្នកទាំងអស់គ្នាមកដល់កន្លែងនេះហើយឃើញសុទ្ធតែ skin Naruto អត់ហើយឃើញកន្លែងហ្នឹងមាន3វគ្គអត់ហើយយកវគ្គទី1មកឈ្មោះថា Mayhem ហើយចុចកន្លែង quick start ខាងក្រោមនេះមកអាសពណ៌លឿងលឿងនេះបញ្ជាក់តិចគ្នាយើងកន្លែង quick start នេះចូលភ្លាមគេឲ្យយើង download map សិន download តែមួយភ្លែតទេបានលេងហើយពេលយើង download ហើយវានឹងចេញពាក្យថា quick start អញ្ចឹងយើងយើង start ទៅលេងលេងបានហើយវគ្គវគ្គហ្នឹងពេលរើស hero លេងណារើសឲ្យលឿនតិចប្រយ័ត្នគេយកលេងមុនអស់ហើយសរុបមកវគ្គហ្នឹងគេបើក skin Naruto ឲ្យយើងលេងទាំងអស់តែសម្រាប់ skin Valor ដែលគេកំពុងឲ្យយើងធ្វើ quest យកហ្នឹងដឹងគេបើកឲ្យលេងអត់ទេព្រោះខ្ញុំអត់ទាន់បានសាកក៏អត់ទាន់បានយកមកលេងនៅវគ្គហ្នឹងដែរទើបតែយក Julian នេះឲ្យមកលេងបានមួយវគ្គអញ្ចឹងណាអញ្ចឹងបើគ្នាយើងឲ្យបានសាកថាបានលេង Valor គេបើក skin Valor Naruto ហ្នឹងឲ្យលេងអត់ប្រាប់ខ្ញុំផងអញ្ចឹងគ្នាយើងគ្រាន់តែលេងវគ្គហ្នឹងទៅឲ្យបានទាំងសបាយបានទាំង skin លយលយលេងទៀតបានទាំង complete quest យក skin Valor ឬក៏ skin hero របស់ Well បានទៀតហើយបើចង់បាន skin Valor ដែលគេឲ្យធ្វើ quest យកដែលឥតគិតថ្លៃនឹងបានលឿនអញ្ចឹងយើងធ្វើរាល់ថ្ងៃទៅកុំឲ្យដាច់ព្រោះថាគ្រប់1000 point យើងអាចដូរបាន skin ហ្នឹងហើយ។